បាទសូមជម្រាបសួរដល់អ្នកទាំងអស់គ្នាសួស្តីឆ្នាំថ្មីបាទថ្ងៃនេះ Auto Group Cambodia សូមធ្វើការពន្យល់ណែនាំដល់អ្នកទាំងអស់គ្នាអំពីប្រេងម៉ាស៊ីនរថយន្តបាទវាមានសារៈសំខាន់មែនទែនក្នុងការដែលយើងជាអ្នកប្រើប្រាស់រថយន្តត្រូវយល់ដឹងអំពីប្រេងម៉ាស៊ីនលក្ខណៈរបស់ប្រេងម៉ាស៊ីនប្រសិទ្ធភាពរបស់ប្រេងម៉ាស៊ីនប្រភេទរបស់ប្រេងម៉ាស៊ីនបាទហើយម៉ាករបស់ប្រេងម៉ាស៊ីនផងដែរដាក់ដូចបង្ហាញក្នុងរូបអញ្ចឹងប្រេងម៉ាស៊ីនល្បីៗដែលមានចរាចរណ៍នៅលើទីផ្សារស្រុកខ្មែរហ្នឹងដូចជា Toyota ដូចជា Mobile One Liqui Moly បាទ Brisol អីផ្សេងបាទអញ្ចឹងអ្នកនរគ្នាអាចស្វែងរកប្រេងទាំងអស់នេះនៅលើទីផ្សារក្នុងប្រទេសកម្ពុជាបានបាទហើយអ្នកនរគ្នានឹងយល់អំពីថាអ្វីទៅ SNGF5 5W30 បាទហើយនឹងផ្សេងទៀតអំពីប្រេងម៉ាស៊ីនណាអញ្ចឹងសូមតាមដានវីដេអូនេះទាំងអស់គ្នាបាទអញ្ចឹងសូមយើងមកតាមដានអំពីទូនាទីរបស់ប្រេងរំអិលបាទអញ្ចឹងប្រេងរំអិលរបស់យើងមានទូនាទីដើម្បីផ្ចិតអីគេគឺផ្ចិតចន្លោះក្រវ៉ាត់និងស៊ីឡាំងនឹងឯងដើម្បីទប់សម្ពាធបំណែនព្រោះម៉ាស៊ីនត្រូវការដំណើរការអញ្ចឹងពីស្តុងត្រូវផ្លាស់ទីដើម្បីបំណែនល្បាយខ្យល់និងឥន្ធនៈនឹងឯងអញ្ចឹងបើសិនបើវាមានចន្លោះវាត្រូវលិចជ្រាបហើយអញ្ចឹងប្រេងម៉ាស៊ីនជួយផ្ចិតដើម្បីកុំឲ្យមានការលិចជ្រាបសម្ពាធកាលណាមានការលិចជ្រាបសម្ពាធធ្វើឲ្យម៉ាស៊ីនរបស់យើងខ្សោយបាទទូនាទីបញ្ចុះកម្ដៅបាទកាលណាវាផ្លាស់ទីទៅកាន់ផ្នែកដែលមានចលនាផ្នែករអិលហ្នឹងគឺវានាំយកកម្ដៅបាទអញ្ចឹងវាមិនឲ្យគ្រឿងបង្គំលោហៈនិងលោហៈហ្នឹងវាលើសកម្ដៅទេបាទទី3គឺការពារច្រេះបាទវាការពារច្រេះស្នឹមបាទអញ្ចឹងវាអាចមានសារធាតុទឹកនៅក្នុងប្រេងរំអិលហើយពេលដែលម៉ាស៊ីនដំណើរការទៅអញ្ចឹងកាលណាសារធាតុទឹកទាំងអស់ហ្នឹងវាប៉ះជាមួយនឹងផ្ទៃលោហៈវាអាចបង្កជាច្រេះបានអញ្ចឹងប្រេងម៉ាស៊ីនគឺមានតួនាទីការពារប្រតិកម្មទាំងអស់ហ្នឹងដែរបាទទី4គឺរំអិលនឹងរងបន្ទុកធ្ងន់បាទនេះគឺជាតួនាទីសំខាន់ចម្បងជាងគេឯងគឺរំអិលបាទបើសិនបើអត់មានការរំអិលទេលោហៈជាមួយនឹងលោហៈវាឆាប់នឹងសឹករិចរិលខ្លាំងណាស់បាទអញ្ចឹងវាជួយកាត់បន្ថយការកកិតបាទតួនាទីចុងក្រោយរបស់វាគឺសម្អាតបាទអញ្ចឹងពេលដែលវាដំណើរការទៅវាមានកំបោន deposit វាមានកំទេចកំទីផ្សេងអញ្ចឹងទៅប្រេងរំអិលពេលដែលវាធ្វើចរាចរណ៍ផ្លាស់ទីទៅវានាំយកកំទេចកំទីទាំងអស់ហ្នឹងមកចូលក្នុងកាតែហើយធ្វើការបញ្ចុះកម្ដៅសន្ទុះធ្វើការច្រោះតាមនៅក្នុងតម្រងប្រេងបាទប្រេងម៉ាស៊ីនមាន3ប្រភេទបាទប្រភេទ mineral oil semi synthetic blend និង fully synthetic បាទយើងឃើញហើយយើងសាកមើលមាន 5W30 ដូចគ្នាប៉ុន្តែគុណភាពប្រេងទាំង3ហ្នឹងគឺខុសគ្នាហើយជាទៅប្រេងដែលចរាចរណ៍នៅលើទីផ្សារគឺ semi synthetic oil និង fully synthetic oil ចំណែក mineral oil គឺអាចមានដែរបើសិនបើយើងស្វែងរកអាចមានប៉ុន្តែហាក់បីដូចជាលែងសូវបានត្រូវបានប្រើប្រាស់ទៀតហើយដោយសារតែប្រេងម៉ាស៊ីនប្រភេទនេះគឺវាមានអាយុកាលប្រើប្រាស់ខ្លីជាងប្រេងដទៃទៀតឧទាហរណ៍ប្រេង fully synthetic oil នេះអាចប្រើឧទាហរណ៍ថាបើវាតាមការណែនាំបាទអាច 10000 គីឡូអីផ្សេងណាបាទចំណែក semi synthetic blend អាចត្រឹម5000 គីឡូទៅ6000 គីឡូបាទតែ mineral oil អាចត្រឹម3ទៅ4000 គីឡូអញ្ចឹងតម្លៃរបស់វាធូរថ្លៃជាងប្រេងដទៃទៀតបើប្រៀបធៀបជាមួយនឹង fully synthetic oil អាចគុណនឹង2បាទតម្លៃណាបាទឧទាហរណ៍ថានេះ20ទៅ$30អានេះពី40ទៅ$50ឧទាហរណ៍ហើយប្រេងនេះតម្លៃរបស់វាគឺនៅចន្លោះកណ្ដាលបាទប្រេងទាំងអស់ហ្នឹងខុសគ្នាតែ additive ទេបាទកញ្ចប់សារធាតុបន្ថែមដែលភាសាអង់គ្លេសហៅថា additive ហ្នឹងទីទៀតអ្នកទាំងអស់គ្នានឹងយល់ថា additive មានអីគេខ្លះអញ្ចឹងកាលណាវាមាន additive ពេញលេញទៅ additive ដាក់ទៅសម្រាប់បន្ថែមដើម្បីឲ្យប្រសិទ្ធភាពដំណើរការរបស់ប្រេងហ្នឹងវាធន់នឹងកម្ដៅវាប្រើប្រាស់បានយូរវាជួយការពារសំណឹកវាធន់នឹងបន្ទុកខ្ពស់អីផ្សេងអញ្ចឹងទៅវាអត់ឆាប់ខូចគុណភាពទេហើយលក្ខណៈរំអិលរបស់វាគឺល្អដូចគ្នាគ្រាន់តែថាវាឆាប់ខូចគុណភាពអីចឹងទៅដូចឧទាហរណ៍ដូចជា mineral oil តាមពិតវា
ជួយការពារសំណឹកបានល្អណាគ្រាន់តែថាវាងាយនឹងរងអុកស៊ីតកម្មប្រតិកម្មដោយសារកម្ដៅឯផ្សេងអញ្ចឹងធ្វើឲ្យវាឆាប់ខូចគុណភាពឆាប់ខ្មៅជាងប្រេងដទៃទៀតបាទអ្នកនរគ្នាគិតថាខ្ញុំ3ខែខ្ញុំដូរម្ដងមានន័យថា3ទៅ4000គីឡូខ្ញុំដូរម្ដងអញ្ចឹងជ្រើសរើសយក mineral oil ទៅបាទអ្នកនរគ្នាថាខ្ញុំរវល់ខ្ញុំអត់ចង់ដូរប្រេងម៉ាស៊ីនញឹកញាប់ទេខ្ញុំអញ្ចឹងអ្នកនរគ្នាជ្រើសរើសយក fully synthetic ទៅមួយឆ្នាំដូរតែម្ដងឬក៏2ដងអីហ្នឹងជាការរួចរាល់ប៉ុន្តែជាទូទៅគួរដូរ2ដងទៅក្នុងមួយឆ្នាំណាបាទអញ្ចឹងសូមបន្តទៅមុខទៀតបាទអញ្ចឹងបាទខ្ញុំសូមសេរីបន្តិចសិនបាទអញ្ចឹងកន្លែងនេះគឺនិយាយអំពីលក្ខណៈរូបសំខាន់បាទបើយើងនិយាយទៅប្រេងរំអិលគឺយើងត្រូវមើលអំពី viscosity index pure point flash point កន្លែងហ្នឹងសម្រាប់អ្នកបច្ចេកទេសទៅបាទអ្នកប្រើប្រាស់រថយន្តមិនចាំបាច់ស្វែងយល់ក៏បានដែរអាចសារទៅមុខបាទប៉ុន្តែបើសិស្សរថយន្តអ្នកបច្ចេកទេសរថយន្តគួរតែស្វែងយល់វាបាទពាក្យថាកំហាប់គឺជាលក្ខណៈកំណត់នៅភាពរាវរបស់វាអញ្ចឹងប្រេងម៉ាស៊ីនមិនគួររាវពេកហើយក៏មិនគួរខាប់ពេកដែរបាទកាលណាវាខាប់ពេកគឺវាត្រូវការកម្លាំងរុញច្រានខ្ពស់ដើម្បីឲ្យប្រេងហ្នឹងទៅរំអិលផ្នែកផ្សេងដែលមានចលនាហ្នឹងអញ្ចឹងវាធ្វើឲ្យវាខ្លះទៅពិបាកក្នុងការរុញច្រានប្រេងទាំងអស់ហ្នឹងទៅកាន់គ្រប់ផ្នែកអញ្ចឹងហើយធ្វើឲ្យម៉ាស៊ីនរងការកកិតបើសិនបើយើងប្រើប្រេងរំអិលដែលមានលក្ខណៈខាប់ពេកប្រេងលក្ខណៈរាវគឺជាប្រេងដែលជួយកាត់បន្ថយការកកិតបានល្អប៉ុន្តែបើប្រេងនោះរាវខ្លាំងពេកមានន័យថាកំហាប់របស់វាតូចពេកក៏វាធ្វើឲ្យប្រេងម៉ាស៊ីនហ្នឹងងាយនឹងរងការកកិតដែរដោយសារអីដោយសារកាលណារាវពេកវាអត់អាចremain មានន័យថាវាអាចស្ថិតនៅកន្លែងដែលត្រូវរំអិលហ្នឹងបានយូរទេមានន័យថាវាអាច squish out មានន័យថាវាអាចខ្ទាតចេញមកវិញហើយធ្វើឲ្យកន្លែងដែលត្រូវរំអិលហ្នឹងទៅជាបាត់បង់ប្រេងរំអិលទៅវិញបាទអញ្ចឹងមិនគួរខាប់ពេកក៏មិនគួររាវពេកដែរបាទខ្ញុំសូមបញ្យល់ប៉ុណ្ណឹងហើយ pure point នេះគឺភាពធន់ទៅនឹងការកករបស់ប្រេងរំអិលនឹងឯងអញ្ចឹងប្រទេសមួយចំនួនគឺវាត្រជាក់ខ្លាំងណាស់អញ្ចឹងបាទយើងអាចពិសោធន៍ប្រេងបានបើសិនបើប្រេងហ្នឹងគឺជាប្រេងគេហៅថា original មានន័យថាយើងយកវាទៅដាក់ក្នុងទូទឹកកកអញ្ចឹងទៅបើសិនបើវាកកនៅស្ថានភាព0អង្សាសេឬក៏ក្រោមហ្នឹងគឺមិនមែនជាប្រេង original ទេអាចជាប្រេងคล้ายៗអញ្ចឹងណាបាទពីព្រោះសីតុណ្ហភាពកំណករបស់វាប្រេង original រហូតដល់ដក42ដក51អង្សាសេអីផ្សេងអញ្ចឹងគឺវាអត់ងាយកកទេបាទបើសិនបើនៅប្រទេសត្រជាក់វាកកអញ្ចឹងវាមិនអាចដំណើរការនៅក្នុងម៉ាស៊ីនរថយន្តបានទេបាទនេះគឺជានិយមន័យនៃពាក្យបច្ចេកទេសរបស់ប្រេងម៉ាស៊ីននឹងឯងបាទលក្ខណៈរបស់ប្រេងរំអិលនឹងដូចជាកំហាប់លេខកំហាប់សារធាតុប្រឆាំងអុកស៊ីតកម្មអីផ្សេងណាអញ្ចឹងអាចសុំអានដោយខ្លួនឯងបាទគាត់ខ្ញុំបញ្យល់មិញនេះខ្ញុំបាននិយាយហើយកំហាប់គឺជារង្វាស់ភាពខាប់របស់ប្រេងរំអិលមិនគួរមានកំហាប់សមស្របដែលអាចចូលទៅរំអិលគ្រឿងបង្គុំមានចលនាបានហើយលេខកំហាប់នេះកាលណាលេខកំហាប់កាន់តែខ្ពស់មានន័យថាប្រេងម៉ាស៊ីនរបស់យើងអត់ងាយប្រែប្រួលទៅតាមសីតុណ្ហភាពក្តៅនឹងទេមានន័យថាទោះបីជាដំណើរការនៅក្នុងសីតុណ្ហភាពក្តៅក៏ដោយក៏ប្រេងរំអិលរបស់យើងអត់ងាយនឹងប្រែប្រួលដែរពីព្រោះការផលិតប្រេងម៉ាស៊ីនគឺគេត្រូវតែគិតអំពីការប្រែប្រួលកាលណាប្រេងម៉ាស៊ីននឹងប្រែប្រួលវាអាចមានលក្ខណៈរំអិលឬក៏ដំណើរការល្អនៅក្នុងម៉ាស៊ីនរថយន្តនេះអញ្ចឹងគេធ្វើយ៉ាងម៉េចទោះបីជាវាដំណើរការនៅក្នុងសីតុណ្ហភាពខ្ពស់ក៏ដោយក៏វាអត់ត្រូវប្រែប្រួលដែរកាលណាវាប្រែប្រួលឧទាហរណ៍កំហាប់ប្រែប្រួលពីកំហាប់សមស្របមករាវខ្លាំងអញ្ចឹងប្រេងរំអិលហ្នឹងมันអាចប្រើប្រាស់ជាមួយម៉ាស៊ីនណាដែលដំណើរការនៅក្នុងសីតុណ្ហភាពខ្ពស់បានទេព្រោះកាលណាវារាវខ្លាំងវាអត់អាចរំអិលបានអញ្ចឹងធ្វើម៉េចដើម្បីឲ្យវាអត់ងាយប្រែប្រួលគឺគេត្រូវមានសារធាតុបន្ថែមគឺដាក់ទៅដើម្បីបង្កើនលេខកំហាប់បាទមានន័យថាអត់ឲ្យប្រេងហ្នឹងងាយនឹងប្រែប្រួលទេទោះបីជាដំណើរការនៅសីតុណ្ហភាពខ្ពស់ក៏ដោយបាទហើយប្រឆាំងអុកស៊ីតកម្មកាលណាមានសីតុណ្ហភាពខ្ពស់ប្រេងហ្នឹងងាយនឹងកើតមានអុកស៊ីតកម្មណាបាទអញ្ចឹងគេត្រូវដាក់សារធាតុបន្ថែមទៅការពារកុំឲ្យវាមានអុកស៊ីតកម្មបាទអញ្ចឹងប្រេងដែលមានតម្លៃថ្លៃគឺមានសារធាតុគីមីទាំងអស់នឹងឯងបាទអ
ចឹងខ្ញុំសូមបន្តទៅមុខទៀតបាទហើយខ្ញុំសូមរៀបរាប់បាទខ្ញុំសូមរៀបរាប់លម្អិតបន្ថែមបាទយើងមានបញ្ហាបន្តិចឆ្លើយថ្ងៃនេះបាទអញ្ចឹងបាទសារធាតុបន្ថែមនោះគឺមានច្រើនប៉ុន្តែខ្ញុំសូមរៀបរាប់តែ5ហ្នឹងបាទអ្នកទាំងអស់គ្នាអាចស្វែងរកនិយមន័យបន្ថែមទៀតនៅក្នុង Google បាទអញ្ចឹង corrosion and rust inhibitor ដាក់ទៅដើម្បីការពារច្រេះនិងស្នឹម anti-foam agent គឺដាក់ទៅដើម្បីការពារការកកើតពពុះនៅក្នុងប្រេងរំអិល detergent dispersion នេះសម្រាប់សម្អាតតែម្ដងមកយើងនិយាយទៅណាសម្អាតតិចកំទីកាបូន deposit អីផ្សេងហ្នឹងឬក៏ការពារភាពកខ្វក់នៅក្នុងប្រេងរំអិលវាដឹងហើយប្រេងម៉ាស៊ីនរបស់យើងងាយនឹងខ្មៅពេលខ្លះក៏កើតជាផុកទៀតអញ្ចឹង detergent and dispersion ហ្នឹងគឺមានតួនាទីការពារភាពកខ្វក់របស់ប្រេងរំអិលហ្នឹងកុំឲ្យកើតមាន pure point improver គឺការពារកំណកកុំឲ្យប្រេងម៉ាស៊ីនហ្នឹងឆាប់កកហើយ film strength agent គឺការពារស្រទាប់រំអិលធ្វើឲ្យស្រទាប់រំអិលរឹងមាំបាទអូខេអញ្ចឹងបន្តទៀតយើងត្រឡប់មកមើលចំណាត់ថ្នាក់របស់ប្រេងម៉ាស៊ីនបាទជាទូទៅនៅក្នុងតារាងនេះគឺជាប្រេង monograde បាទមានតែមួយលេខទេ 0W 5W 10W 20 30 40ហ្នឹងអញ្ចឹងប្រភេទប្រេងទាំងអស់នេះគឺជាប្រភេទប្រេង monograde បាទប្រេងកំហាប់មួយមិនអាចធន់នឹងដំណើរការគ្រប់លក្ខខណ្ឌបានទេប្រេងកំហាប់2អាចប្រើប្រាស់គ្រប់អាកាសធាតុនិងគ្រប់ស្ថានភាពដំណើរការឥឡូវយើងមកមើលអំពី diagram ខាងនេះនេះស្ថានភាពបរិយាកាសខាងក្រៅដក20ដល់40បាទយើងមើលប្រេង SAE 10W ប្រើបានតែចន្លោះនៅក្នុងស្ថានភាពបរិយាកាសប៉ុណ្ណឹងបាទអូខេល្អបំផុតសម្រាប់ប្រេងហ្នឹងគឺពីដក20ទៅដល់ខ្ទង់10អង្សាសេជាងអាច15អង្សាសេប្រេង SAE W20 បានត្រឹមដក10រហូតដល់20អង្សាសេជាង30 40យើងអាចមើលទៅតាមគំនូសហ្នឹងបានប៉ុន្តែបើសិនបើយើងបញ្ចូលគ្នាប្រេង multigrade ប្រេងពហុកំហាប់មានន័យថា SAE 10 W30 បញ្ចូលរវាង SAE 10W និង SAE 10សំទោស SAE 30ពេលដែលវាបញ្ចូលគ្នាទៅឃើញថាសីតុណ្ហភាពបរិយាកាសដែលអាចប្រើប្រាស់ប្រេងនឹងបានគឺវាបានល្អមែនទែនវាបានរហូតទៅដល់ចាប់ពីដក20ទៅដល់ដកទៅសំទោសទៅដល់40អង្សាសេហ្នឹងសម្រាប់សន្តិភាពបរិយាកាសខាងក្រៅណាបាទអញ្ចឹងយើងឃើញថាប្រេងពហុកំហាប់គឺវាមានប្រសិទ្ធភាពដំណើរការបានល្អជាងប្រេងកំហាប់មួយអញ្ចឹងមានន័យថាវាអាចប្រើប្រាស់បានគ្រប់លក្ខខណ្ឌដំណើរការរបស់ម៉ាស៊ីនរថយន្តបាទអូខេអញ្ចឹងនិយមន័យនៃ SAE ឧទាហរណ៍ថា 10W30 មានន័យថា SAE 10គឺជាកំហាប់ប្រេងនៅស្ថានភាពទាបដែលអាចឲ្យម៉ាស៊ីនបញ្ឆេះបានបាទអញ្ចឹង startability at low temperature អូខេចំណែក SAE 30នៅខាងក្រោយនេះអក្សរ W នេះគឺអក្សរ winter ណាបាទអញ្ចឹងសំដៅទៅលើអាកាសធាតុត្រជាក់ SAE 30គឺជាកំហាប់ប្រេងរំអិលដែលអាចឲ្យម៉ាស៊ីនដំណើរការនៅនៅលក្ខខណ្ឌល្បឿនលឿនបន្ទុកធ្ងន់និងស្ថានភាពខ្ពស់អញ្ចឹងបាទអញ្ចឹងកាលណាប្រេងពីរនឹងបញ្ចូលគ្នាបានគ្រប់លក្ខខណ្ឌបាទទាំងផ្នែកត្រជាក់ទាំងសំទោសទាំងអាកាសធាតុត្រជាក់ទាំងអាកាសធាតុក្តៅទាំងដំណើរការគ្រប់លក្ខខណ្ឌគ្រប់ល្បឿនគ្រប់បន្ទុកនិងគ្រប់ស្ថានភាពដំណើរការគឺប្រេងពហុកំហាប់គឺវាមានលក្ខណៈដំណើរការបានល្អជាងប្រេងមួយកំហាប់ហើយប្រេងមួយកំហាប់លែងមាននៅលើទីផ្សារទៀតហើយបាទមិនថាលែងមាននេះគឺសម្រាប់រថយន្តគឺលែងត្រូវបានប្រើប្រាស់ទៀតហើយបាទអញ្ចឹងយើងមកមើលអំពីប្រវត្តិនៃការផលិតប្រេងរំអិលវិញបាទតាំងពី SAE សំទោស SA SB រហូតដល់ SN ចុងក្រោយគេគឺ SN នៅលើសបកដបឬក៏កំប៉ុងប្រេងរំអិលគឺយើងនឹងឃើញពី SN ហើយឥឡូវនេះមានរហូតដល់ GS6 បាទ GS6 ហ្នឹងគឺ
ទៀតខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាថា Isaac GI1 GI5 រហូតដល់ GI6 ហ្នឹងគឺជាអីគេគឺជា standard អីគេបាទអញ្ចឹងបច្ចុប្បន្ននេះគឺយើងប្រើប្រេងដែលផលិតនៅឆ្នាំ2010រហូតដល់ពេលបច្ចុប្បន្នហើយប្រេង GF6 នេះផលិតនៅឆ្នាំ2019បាទអញ្ចឹងឃើញថាស៊េរីចុងក្រោយគេគឺប្រេង GF6 ហ្នឹងឯងបាទយើងអ្នកនរគ្នាពេលដែលទៅទិញប្រេងនឹងឃើញមាននិមិត្តសញ្ញាមួយនេះបាទអញ្ចឹងសូមស្វែងយល់ដោយខ្លួនឯងដោយសារតែខ្ញុំបានបញ្យល់មិញហើយណា SAE 10W30 អីផ្សេងហ្នឹងពី API មានន័យថា American Petroleum Institute ណា SAE គឺ Society of Automotive Engineer បាទនេះណាអញ្ចឹងនៅលើសម្បកឬក៏កដុងប្រេងរំអិលគឺមាននិមិត្តសញ្ញាមួយហ្នឹងដែលគឺជានិមិត្តសញ្ញា standard ដែលគេបញ្ជាក់ថាប្រេងម៉ាស៊ីននេះគឺមានន័យថាឆ្លងកាត់ standard ត្រឹមត្រូវបាទហើយ API នេះគឺជា standard ប្រេងរបស់សហរដ្ឋអាមេរិកបាទអូខេបាទ Isaac មិញនេះគឺជាគេហៅថា oil manufacturer ឬក៏ organization ណា International Lubricant Standardization and Approve Committee អញ្ចឹងគឺជាគណៈកម្មការស្តង់ដារនិងអនុម័តទៅលើស្តង់ដារប្រេងនឹងឯងជាលក្ខណៈអន្តរជាតិហើយក្រុមហ៊ុនដែលចូលរួមនោះគឺមានបាទក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកណា Daimler Chrysler Ford GM អីហ្នឹងបាទហើយ JAMA នេះគឺជាសមាគមរបស់ប្រទេសជប៉ុនសមាគមផលិតរថយន្តរបស់ប្រទេសជប៉ុនណាឧទាហរណ៍ប្រេង Isaac GI5 ផលិតមានន័យថាបាទជាស៊េរីប្រេងដែលផលិតនៅឆ្នាំ2010ហ្នឹងបាទវាមានទូនាទីទាំងអស់ហ្នឹងមានន័យថាវាមានទូនាទីគ្រប់គ្រង sludge គ្រប់គ្រងសារធាតុផុកដែលកើតឡើងនៅក្នុងប្រេងរំអិលហ្នឹងកុំឲ្យវាកើតមានវា improve fuel economy មានន័យថាសំចៃឥន្ធនៈបាទវាអត់ប៉ះពាល់ដល់គ្រឿងបង្គុំកាត់បន្ថយសារធាតុពុលទេ seal capability មានន័យថាវាអាចមានសមត្ថភាពផ្ចិតបានល្អបាទហើយជាពិសេសប្រេងប្រភេទហ្នឹងអាចប្រើជាមួយនឹងប្រភេទម៉ាស៊ីនរថយន្តដែលចាក់អេតាណុលបាទ E85 ជាទូទៅនៅសហគមន៍អឺរ៉ុបនៅប្រេស៊ីលអីហ្នឹងគេចាក់ប្រេងដែលមានលាយអេតាណុល 85% បាទរៀងវែងបន្តិចហើយបាទសុំទោសប៉ុន្តែកន្លែងណាដែលគិតថាល្អសូមតាមដានហើយបើគិតថាមិនចាំបាច់ទេសូមសារទៅណាក្នុងវីដេអូហ្នឹងហើយក៏ចិត្តចប់ហើយដែរបាទនៅសល់តែ2 slide ទៀតទេនេះគឺជា manufacturer របស់សហគមន៍អឺរ៉ុបបាទ ACEA បាទ European Automobile Manufacturer Association បាទបើយើងទៅមើលប្រេង liquid moly អីហ្នឹងគឺយើងឃើញ manufacturer ហ្នឹងហើយយើងឃើញអក្សរកាត់ ACEA ហ្នឹងគឺជា manufacturer របស់សហគមន៍អឺរ៉ុបហើយបាទដោយសារតែសហគមន៍អឺរ៉ុបឬក៏សហរដ្ឋអាមេរិកហ្នឹងគឺវាមានច្បាប់នៃការបញ្ចេញជាតិពុលតឹងរ៉ឹងមែនតើអញ្ចឹងបានជាប្រេងសហគមន៍អឺរ៉ុបត្រូវបានផលិតខុសពីប្រេងដែលផលិតដោយក្រុមហ៊ុនដទៃទៀតបាទអញ្ចឹងប្រេងរបស់សហគមន៍អឺរ៉ុបមានប្រភេទ A ប្រភេទ B និងប្រភេទ C ប្រភេទ A នេះគឺសម្រាប់ gasoline engine ប្រភេទ B នេះសម្រាប់ diesel engine បើគេដាក់ A B នេះមានន័យប្រើបានទាំង gasoline ប្រើបានទាំង diesel បើគេដាក់ C នេះគឺជាប្រេងដែលពិសេសសម្រាប់រថយន្តដែលបំពាក់នៅប្រព័ន្ធកាត់បន្ថយសារធាតុពុលសំខាន់ដូចជា DPF GPF 3-way catalyst AdBlue អីផ្សេងណាបាទអញ្ចឹង DPF នេះគឺជា diesel particulate filter បាទអញ្ចឹងប្រេងប្រភេទ C ហ្នឹងគឺជាប្រភេទប្រេងដែលគេផលិតមកដើម្បីប្រើប្រាស់ជាមួយនឹងរថយន្តដែលបំពាក់នៅប្រព័ន្ធកាត់បន្ថយសារធាតុពុលសំខាន់ហ្នឹងបាទអូខេអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមហ្នឹងតែម្ដងបាទត្រឹមតែ20នាទីបានហើយកុំឲ្យវែងពេកបាទដោយសារតែប្រេងរំអិលនេះសំខាន់ហើយវាមានអ្វីត្រូវនិយាយច្រើនអញ្ចឹងវីដេអូនេះវែងបន្តិចបាទអញ្ចឹងខ្ញុំសូមធ្វើការណែនាំដល់អ្នកទាំងអស់គ្នាបាទចំពោះលក្ខខណ្ឌបើកបរធម្មតាចំពោះប្រេង mineral oil បើសិនបើអ្នកប្រើប្រាស់វាគួរតែប្រើវាត្រឹម 3000 miles បាទឬក៏ 4000 គីឡូទៅបានហើយណាហើយរយៈពេល3ខែលើសតិចតួច semi synthetic អាច 4500 miles ឬក៏4ទៅ5ខែ polysythetic
អាចត្រឹម 7,000 ម៉ាល់ ឬក៏ 10000 គីឡូទៅបានហើយបើសិនបើគិតជាខែវិញកុំឲ្យដល់មួយឆ្នាំត្រឹម 6 ទៅ 7 ខែមួយណាដល់មុនណាអញ្ចឹងសូមថែទាំរថយន្តរបស់អ្នកទាំងអស់គ្នាឲ្យបានល្អអូខេដោយធ្វើការផ្លាស់ប្ដូរប្រេងរំអិលឲ្យបានទៀងទាត់បាទអញ្ចឹងសូមអរគុណដល់ដៃគូសហការរបស់យើងបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូនឹងត្រឹមនឹងតែម្ដងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ